សូមអរគុណដល់បងអតិថិជននៅខាងមេមត់ត្បូងឃ្មុំចាដែលបានជួយទិញតង់ពីខាងប្អូនចំនួន4ផ្ទាំងចាតតឹង6ម៉ែត្រកន្លះចាអូសំទោសតតឹង6ម៉ែត្រមួយទឹកបណ្ដោយ6ម៉ែត្រ2ទឹកចំនួន4ផ្ទាំងបងយកជាមួយនឹងពណ៌ផ្ទៃមេឃ UV ចាអញ្ចឹងខាងប្អូនបានដេររួចចំនួន3ផ្ទាំងហើយចានេះផ្ទាំងទី1ផ្ទាំងទី2និងផ្ទាំងទី3នៅសល់ផ្ទាំងទី4កំពុងតែបន្តដេរអរគុណណាស់សម្រាប់បងដែលបានជឿជាក់និងគាំទ្រនៅខាងប្អូនរហូតដល់4ផ្ទាំងនេះអញ្ចឹងខាងបងគឺកំងស្តង់ដាខ្នាតកន្លះម៉ែត្រ1កន្លះម៉ែត្រ1នៃការដាក់កវលអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការតង់គ្រប់ប្រភេទគ្រប់ម៉ាកគ្រប់ម៉ូដគ្រប់ពឿកុំភ្លេចមកទំនាក់ទំនងនៅកន្លែងភៀនឆេងមុំដែលមានផ្ញើជូនពុកម៉ែបងប្អូន25ខេត្តក្រុងធានាសវត្ថិភាពផលិតផលរបស់បងប្អូន ក្រុមការងារសុទ្ធតែមានជំនាញនិងបទពិសោធន៍ច្បាស់លាស់ក្នុងការធ្វើចាធ្វើដោយក្តីស្រឡាញ់និងបេះដូង បងប្អូនមើលទៅមុខទៅក៏ដឹងហើយចាក្តីស្រឡាញ់មែនអត់ឥឡូវមករាល់ថ្ងៃមិនដែលខានទេណែមែនទេមែនណាស្អាតទៀតសើចខួចហើយក្រុមការងារមួយផ្នែកទៀតនឹងគឺប៉ាក់ខាងអូតចាដែលសុទ្ធតែជាស្រីស្អាតប្រុសស្អាតចាដែលមានកម្ពស់សុទ្ធតែខ្ពស់ស្តង់ដារទាំងអស់មានតែអ្នកអង្គុយកៅអីទេដែលទៀតជាងគេចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលត្រូវការតង់កុំភ្លេចជួយគាំទ្រខាងប្អូនផងដោយសារខាងប្អូនមានអ្នកជំនាញជំនាញធ្វើការដោយក្តីញញឹមបងប្អូនមើលទៅមុខទៅដឹងហើយចាគឺញញឹមខាងនោះញឹមអត់មើលញឹមចុះខាងណាញឹមចាំអូនឆោមញឹមដែរចាអញ្ចឹងញញឹមគ្រប់គ្រប់គ្នាបញ្ជាក់ពីចាការធ្វើការងារនឹងគឺគាត់ស្រឡាញ់អតិថិជនធ្វើដោយក្តីពេញចិត្តចាអញ្ចឹងបងបងជួយគាំទ្រផងចាចង់បានខ្មៅកំងខ្មៅចង់បានផ្ទៃមេឃកំងផ្ទៃមេឃចង់បានខៀវខៀវចង់បានលឿងលឿងមានរហូតដល់15ពឿយកពឿណាក៏បានអញ្ចឹងអរគុណច្រើនសម្រាប់បងបងដែលទស្សនាវីដេអូមួយនេះសូមអរគុណសូមគោរពលា។